ហេតុអ្វីបានជាអឺរ៉ង់មិនខ្លាចសហរដ្ឋអាមេរិកមកដល់ម៉ោងនេះក្នុងការគំរាមកំហែងរបស់សហរដ្ឋអាមេរិកក៏ដូចជាលោកដូណាល់ត្រាំទៅលើអឺរ៉ង់ម៉ោងនេះកំពុងតែវ៉ៃរ៉លខ្លាំងតាក់ទងជាមួយនឹងចិត្តដល់ម៉ោងដែលលោកដូណាល់ត្រាំកំណត់ឲ្យអឺរ៉ង់ដាក់ទង់សដើម្បីចោះចាញ់សហរដ្ឋអាមេរិកហើយហើយមួយវិញទៀតមិនមែនតែអាមេរិកទេពមៀនអឺរ៉ង់អឺរ៉ង់ក៏ពមៀនទៅលើសហរដ្ឋអាមេរិកវិញដែរបងប្អូនប្រហែលជាបានតាមដានវីដេអូដែលខ្ញុំផុសហើយប្រហែលវីដេអូចុងក្រោយនេះគឺក្តៅក្តៅទាំងអស់ឥឡូវនេះកំពុងតែវ៉ៃរ៉លរឿងដែលអឺរ៉ង់មានប្រព័ន្ធមីស៊ីលទំនើបទំនើបដែលសហរដ្ឋអាមេរិកមិនទាន់មាននៅពេលបច្ចុប្បន្ននេះជាវីដេអូថ្មីក៏ដូចជាគេហៅថាព័ត៌មានថ្មីដើម្បីឲ្យបងប្អូនស្ដាប់ដែរទាំងនេះមិនមែនជាការគំរាមកំហែងទេតែវាគឺជាសមត្ថភាពពិតប្រាកដដែលមិនទាន់ត្រូវបានដាក់ពង្រាយពេញលេញនៅឡើយចឹងសហរដ្ឋអាមេរិកចាប់ដើមត្រៀមទៅអឺរ៉ង់កំពុងតែមានប្រព័ន្ធមីស៊ីលមួយប្រភេទដែលគេកំពុងតែធ្វើដាក់អាមេរិកហើយបើអាមេរិកមិនគេហៅថាមិនទទួលស្គាល់ខ្លួនឯងណាបាទនេះមិនមែនលើកជើងអឺរ៉ង់មិនមែនកាន់ជើងអាមេរិកតែនិយាយព័ត៌មានបងប្អូនព័ត៌មានបានបញ្ជាក់ច្បាស់ហើយបាទអញ្ចឹងមានន័យថាអឺរ៉ង់មកពេលនេះគេអត់ខ្លាចសហរដ្ឋអាមេរិកទេដោយសារតែគេមានសភាវុធទំនើបទំនើបដែលសហរដ្ឋអាមេរិកពុំទាន់មានបងប្អូនមកដល់ម៉ោងនេះអឺរ៉ង់មានមីស៊ីលទំនើបបាទគេបញ្ជាក់អញ្ចឹងហើយមិនមែនថានេះទេអ្នកវិភាគក៏គេវិភាគដែរហើយថាអឺរ៉ង់គេមិនទាន់បញ្ចេញណាគេមិនទាន់ដាក់សមត្ថភាពវាពិតប្រាកដហើយដាក់ពង្រាយវាពេញលេញណាគេបានប្រាប់ហើយអឺរ៉ង់ក៏រក្សាឃ្លាំងមីស៊ីលដ៏ធំនិងមានអានុភាពផងដែរដែលមានសមត្ថភាពបង្កឲ្យខូចខាតយ៉ាងធ្ងន់ធ្ងរនៅទូទាំងមជ្ឈិមបូព៌ាមិនមែនគ្រាន់តែក្នុងប្រទេសអ៊ីស្រាអែលប៉ុណ្ណោះទេយ៉ាត្រឹមមិនត្រឹមតាពមៀនគេហៅថាពមៀនអ៊ីស្រាអែលណាចង់និយាយថាត្រឹមប្រទេសអ៊ីស្រាអែលប៉ុណ្ណឹងអឺរ៉ង់ចង់ដាក់ឲ្យខ្ទេចជាងហ្នឹងក៏មានដែរណាគេនិយាយនេះណាហើយគេនិយាយទេគេថាយើងសូមអំពាវនាវយ៉ាងមុតមមដល់សហរដ្ឋអាមេរិកនិងអ៊ីស្រាអែលឲ្យបញ្ចប់សង្គ្រាមនេះជាបន្ទាន់ហើយទទួលស្គាល់ថាយុទ្ធនាការយោធាប្រឆាំងនឹងអឺរ៉ង់មិនទាន់សម្រេចបាននៅគោលបំណងរបស់ខ្លួនឡើយណែអឺរ៉ង់បងប្អូនបាទអញ្ចឹងអឺរ៉ង់មិនមែនលុំលុំទេបងប្អូនណាមិនលុំលុំហើយមានសេចក្តីថ្លែងការណ៍ពីរុស្ស៊ីពីអីទៀតណាបាទបងប្អូនអញ្ចឹងគេនិយាយថាសេចក្តីថ្លែងការណ៍អឺរ៉ង់មានប្រព័ន្ធមីស៊ីលវាយប្រហារដែលសហរដ្ឋអាមេរិកមិនមានមីស៊ីលទំនើបទំនើបមួយចំនួនមិនទាន់ត្រូវបានដាក់ពង្រាយនៅឡើយទេឃ្លាំងស្តុកមីស៊ីលដែលរបស់អឺរ៉ង់មានធម្មពលគ្រប់គ្រាន់ដើម្បីវាយប្រហារទូទាំងមជ្ឈិមបូព៌ាមិនមែនតែគ្រាន់តែអ៊ីស្រាអែលទេអញ្ចឹងគេអំពាវនាវឲ្យសហរដ្ឋអាមេរិកនិងអ៊ីស្រាអែលបញ្ចប់សង្គ្រាមនេះជាបន្ទាន់ទៅទទួលស្គាល់ការបរាជ័យយុទ្ធនាការយោធារបស់ពួកគេប្រឆាំងនឹងអឺរ៉ង់បើសិនបើពួកគេមិនធ្វើទេការខាតបង់និងការខូចខាតដែលកើតឡើងនឹងមានសារៈសំខាន់នឹងមិននឹកស្មានដល់នោះហើយជាអ្វីដែលគេចង់បានបងប្អូនមកដល់ម៉ោងនេះខ្ញុំហ៊ាននិយាយថាអឺរ៉ង់មិនជាប្រទេសមួយដែលធ្វើអីចេះតែបានទេណាហើយធ្វើអីចេះតែបែកទេឥឡូវយើងគិតឥឡូវចូលដល់សប្តាហ៍ទី4ហើយសប្តាហ៍ទី4ហើយអាមេរិកវាយអត់ទាន់បែកអឺរ៉ង់ណាប៉ុន្តែវាវាយបែកហើយបងប្អូនខ្ទេចទីអស់ហើយអឺរ៉ង់ឡើងតិចមាត់លេវអស់ហើយមករដ្ឋធានីអីតែរ៉ង់មួយមាត់លេវនឹងកោះមួយសម្រាប់កោះក្រោមកោះក្រៃអីគេនោះបោះអឺរ៉ង់ឡើងខ្ទេចអស់ហើយវល់ហើយប៉ុន្តែមកដល់ម៉ោងនេះអឺរ៉ង់នៅតែតដៃបងប្អូនណានិយាយលេងសើចនៅតដៃណានៅតដៃអត់ទាន់ឈប់ទេបាទហើយអ៊ីស្រាអែលក៏ខ្ទេចបោះអឺរ៉ង់ដែរមកដល់ម៉ោងនេះព្រោះពិភពលោកឥឡូវជ្រួលច្រវល់រឿងប្រេងទៀតឧស្ម័នធម្មពលទៀតឥឡូវអាមេរិកគេគំរាមកំហែងអឺរ៉ង់ឥឡូវអឺរ៉ង់គំរាមកំហែងវិញបាទគំរាមកំហែងឥឡូវលិចឡើងឮតាក់ទងជាមួយនឹងរឿងដែលខ្ញុំកំពុងនិយាយនេះគឺរឿងមីស៊ីលដែលទំនើបដែលជាប្រព័ន្ធទំនើបមួយដែលគេមិនទាន់ដាក់ពង្រាយក្នុងការវាយប្រហារទៅលើសហរដ្ឋអាមេរិកទេដែលមីស៊ីលនេះគឺអាចកំទេចអ្វីៗបានទាំងអស់សំបីតែអ៊ីស្រាអែលមួយគេអាចកំទេចបានហើយឥឡូវហ្នឹងគេអាចថាមីស៊ីលហ្នឹងវាអាចថាអឺ វាធំវាល្អហើយវាទំនើបដែលដែលសហរដ្ឋអាមេរិកមិនអាចធ្វើបានគេនិយាយតែប៉ុណ្្នឹងអានេះមិនមែនខ្ញុំអ្នកនិយាយខ្លួនឯងទេបាទតិចទៀតគេគេឲ្យបងប្អូនយើងមើលប្រហែលជាបងប្អូនយើងតាមដានព័ត៌មានទៅក៏ដឹងខ្លះតែសម្រាប់ខ្ញុំខ្ញុំដឹងហើយនេះគេផុសមកច្បាស់ច្បាស់ហ្មងអញ្ចឹងមកដល់ម៉ោងនេះថារដ្ឋអាមេរិកកំពុងចិត្តដល់ម៉ោងដល់ដល់វេលាដែលគេកំណត់ដែលដែលដាក់សម្ពាធដាក់ពមៀនទៅលើអ៊ីរ៉ង់ហើយចាំមើលថាអ៊ីរ៉ង់ព្រមតម្លាក់អត់ព្រមចរចាអត់បាទព្រោះអីដោយសារថាមិនទាន់បាន24ម៉ោងស្រួលផងអ៊ីរ៉ង់មានចរចាស្អីអត់ចរចាទេថែមទាំងពមៀនអាមេរិកវិញក្នុងការវាយអាមេរិកវិញយ៉ាតាហ៊ានតែអាមេរិកវាយគេគេមិនវាយវិញគេយកយុទ្ធសាស្ត្រផ្សេងគ្នាយកមកវាយដូចខ្ញុំធ្វើវីដេអូប្រហែលវីដេអូ2វីដេអូចុងក្រោយល្អមើលហើយបងប្អូនពិភពលោកនេះចាប់ដើមក្តៅទៅក្តៅទៅហើយអញ្ចឹងតាមដានបន្តទៀតនេះគ្រាន់តែជាចំណុចមួយខ្ញុំថារសើបដែរហើយយើងតាមដានទាំងអស់គ្នាថាតើអាវុធមីស៊ីលរបស់អ៊ីរ៉ង់ណាទំនើបទំនើបដែលសហរដ្ឋអាមេរិកអត់មានណាអត់មាននៅពេលបច្ចុប្បន្នណាអាចគេអាចដាក់ពង្រាយពេញលេញចាំមើលថាតើជាអាវុធអីគេមីស៊ីលអីគេប្រភេទអីតាមដានទាំងអស់គ្នា។